បាទញាតិក្រុមនឹងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលតែងតែនិយមតាមដានបាទស្ដាប់ព័ត៌មានលើបណ្ដាញសង្គមYouTube បាទជាទីមេត្រីស្វាគមន៍នៃការត្រឡប់មកជួបគ្នាបាទសាជាថ្មីម្ដងទៀតហើយបាទគណៈផងដែរខ្ញុំអត់មានអត្ថបទព័ត៌មានថ្មីមួយទៀតហើយបាទដែលក្រុមចំណងជើងថាលោកជំទាវហ៊ុនសីណាតមិនគួរឲ្យរួចខ្លួនទេត្រូវហៅទៅអប់រំកុំឲ្យមានបបធម៌ធ្វើខុសហើយសុំទោសរួចខ្លួន បាទពុកម៉ែបងប្អូនប្រជាជនដឹងហើយបាទមួយរយៈនេះគឺមានក្រុមយុវជនមួយគឺបានបាទបង្កើតជាក្បាច់រាំបាទបែបជេរយ៉ាងច្រអូច្រអាសបាទតែម្ដងបាទថ្មីៗនេះមានយុវជនមួយក្រុមប្រមាណបាទ4នាក់បាននាំគ្នារាំនិងច្រៀងប្រើពាក្យបាទជេរឡើងឈ្ងុយនិងប្រើពាក្យពេចន៍មិនសមរម្យក្នុងអត្ថន័យឌៀមដាមសំដៅដល់នារីនារីដែលធ្វើឲ្យមហាជនមួយចំនួននាំគ្នាប្រតិកម្ម នឹងការសម្ដែងបញ្ចិតជាច្រើនទៅកាន់ពួកគេផងដែរក្រោយពីទទួលរងនៅការរិះគន់ជាច្រើនស្រាប់តែក្រុមយុវជននេះបានចេញមកធ្វើការបកស្រាយនិងបានសំទោសជាសាធារណៈនៅកំហុសដែលខ្លួនបានប្រាប់ពាក្យពេចន៍មិនសមរម្យនិងបានលុបវីដេអូដែលខ្លួនបានផុសនោះរួចហើយទន្ទឹមនឹងការបកស្រាយនេះ ស្រាប់តែលោកជំទាវហ៊ុនសីណាតបានចេញប្រតិកម្មទៅនឹងរឿងនេះដោយបានសាវីដេអូភ្ជាប់ជាមួយនឹងពាក្យពេចន៍ថាពួកអាកាតពីរុនស្រឡៅបោដោះឆ្កែនេះមិនគួរឲ្យរួចខ្លួនសោះហើយធ្វើកិច្ចសន្យាកុំឲ្យជេរទៀតទើបត្រឹមត្រូវម្យ៉ាងទៀតសកម្មភាពនេះ បាទសំទោសសកម្មភាពធ្វើនេះវាខុសប៉ុន្តែវាដឹងមុនថាសប្តាហ៍នេះមានវប្បធម៌ធ្វើខុសបាទសំទោសមានទីផ្សារពេញនិយមត្រូវប៉ាន់ល្អជាសម្បំសប្បាយរួចខ្លួនបាទបាទនេះគឺជាពាក្យពេចន៍បាទរបស់លោកជំទាវហ៊ុនសីណាតបាទបានแชร์និងភ្ជាប់ពាក្យពេចន៍នេះនៅលើបាទវីដេអូផងដែរ បាទដែលធ្វើឲ្យមហាជនបាទមួយចំនួនធំនឹងមានការបាទគ្រប់គ្រងនៅអន្តរជាតិបាទរបស់លោកជំទាវហ៊ុនសីណាតផងដែរបាទហើយនឹងក៏បានបាទគឺខមមិនខ្លះហ្នឹងគឺបានថាឲ្យយុវជនបាទតែកបួនអ្នកហ្នឹងបាទហេតុអ្វីហ្នឹងគឺត្រូវឈៀងបាទច្រៀងឌៀមដាមបាទមនុស្សស្រីបែបនេះបាទអញ្ចឹងអត្ថបទព័ត៌មានខ្លីក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណឹងបាទសូមប្រិមិត្តកុំភ្លេចចូលរួមចុច Subscribe បាទរត់ចែកសញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃបាទគណៈផងដែរខ្ញុំបាទសូមអរគុណសូមជម្រាបលា